ប្រជាពលរដ្ឋត្រូវការរស់ដោយសេចក្តីសុខស្ថិរភាពសន្តិសុខសវត្ថិភាពសវត្ថិភាពរួមទាំងសវត្ថិភាពនៃការរស់នៅដោយការតម្លើងអាគារតម្លើងអីទេសវត្ថិភាពស្តង់ដារធ្វើអាគារតែវាស្តង់ដារកុំឲ្យធ្វើឲ្យបាក់កុំឲ្យធ្វើឲ្យមិនយកខ្សាច់ស្តង់ដារទៅយកខ្សាច់សវត្ថិយកមកអីបធ្វើកុំធ្វើឲ្យមិនទាន់បានប៉ុន្មានផងចាប់ផ្ដើមត្រេតទៅមានប្រព័ន្ធភ្លើងធ្វើឲ្យត្រូវតែមានតស៊ូប៊ូប្រព័ន្ធទឹកប្រព័ន្ធកាសប្រព័ន្ធដែលពាក់ព័ន្ធជាមួយប្រជាប្រដ្ឋនៅខាងក្រៅហេដ្ឋារចនាសម្ព័ន្ធរូបវ័នគិតឲ្យអំពីផាសុខភាពកន្លែងតំបន់បៃតងត្រូវគិតគូរឲ្យច្បាស់តំបន់បៃតងត្រូវតែមានឲ្យអភិវឌ្ឍឲ្យបានព្រោះយើងអត់អាចរស់នៅ20 30ឆ្នាំទៀតងាកទៅណាសិតតែអាគារទាំងអស់ទេសិតតែបេតុងទាំងអស់ទេត្រូវមានដើមឈើឥឡូវនៅដីកន្លែងល្អណាស់នៅក្នុងតំបន់60ម៉ែត្រគួរតែមានតំបន់បៃតងទុកឲ្យប្រជាពលរដ្ឋរៀបចំជាស៊ូតឥឡូវនៅក្រុងក៏រៀបចំកន្លែងមួយដែលសាមឥឡូវអេដមគង់ស្រេងដាំដើមឈើច្រើនជាផាកមួយសួនសម្រាប់ប្រជាពលរដ្ឋមិនមែនសួនកន្លែងយើងដើរហាត់កីឡារាល់ថ្ងៃយើងមានឲ្យប៉ិនគួររៀបចំសួនអាជីវជាតិមួយសម្រាប់ដាំដើមឈើធំធំប្រជាពលរដ្ឋទៅ picnic ទៅលេង concert ទៅអីនៅនោះទៅដើម្បីគាត់សុបាយផាសុខភាពផងហើយនៅតាមរាជធានីទៅតាមខេត្តទីមួយមួយគួរគិតឲ្យហើយតំបន់នៅចិត្តទីរួមខេត្តគួរតែរក្សា100 200ហិកតាបើសិនជាមានទុកឲ្យហើយសម្រាប់ធ្វើ park នៅទឹកឯក្រំបាទពោជីវភាពយើងមើលគេហៅជាវត្តអង្កាលពីនៅក្រលំបាកយើងចង់ធ្វើម៉េចឲ្យបានតែចូលកាពះសិនរឿងឆ្ងាញ់មិនឆ្ងាញ់រឿងវួយឲ្យបានគ្រប់ចេញពីអពតមកឲ្យតែបានគ្រប់សិនយើងមានសមត្ថភាពគ្រប់យើងគិតពីរឿងឆ្ងាញ់ក្រោយមកយើងគិតពីសុខភាពយើងគិតអំពីផាសុខភាពគិតពីគ្រួសារគិតពីកូនចៅអញ្ចឹងការរៀបចំទីក្រុងមួយដែលអាចរស់នៅបានដោយល្អផាសុខភាពសម្រាប់ប្រជាពលរដ្ឋមិនគិតតែត្រឹមមានអាគារល្អទៅទេត្រូវគិតទាំងបរិស្ថានជុំវិញដើម្បីប្រជាពលរដ្ឋងាយស្រួលសន្តិសុខក៏ល្អសុវត្ថិភាពក៏ល្អធ្វើដំណើរកកស្ទះបញ្ហាបំពុលក៏មិនគាត់ថាមិនជាបញ្ហាចោតកន្លែងតំបន់ដែលអាចជុំគ្នាដោយផាសុខភាពដូចជាអាជីវកម្មសម្រាប់សាធារណៈថាអជាសាធារណៈយើងដល់អជាជាតិធំអជាសាធារណៈបានឯ public park អជាសាធារណៈនៅក្នុងក្រុងរបស់យើងសម្រាប់រៀបចំបែបនេះឲ្យល្អសម្រាប់គាត់ងាយស្រួលដើរជុំវិញនឹងនាំកូននាំចៅរុញអាទេជុំវិញត្រូវគិតបែបនេះគឺគិតបរិសកម្មតែយើងត្រូវរៀបចំអញ្ចឹងការគិតគូរដូចយើងធ្វើស្ពានថ្ងៃនេះគឺគិតគូរឲ្យហើយពីរកន្លងឲ្យហើយដើម្បីកុំឲ្យទី1បច្ចុប្បន្នកុំឲ្យកកស្ទះយើងជួយសម្រួលបានប្រមាណពេលដែលធ្វើហើយគឺធ្វើទៅថ្ងៃក្រោយគឺជួយកាត់បន្ថយសម្ពាធនៃការស្ទះចរាចរណ៍បន្ធូរការរស់នៅកន្លែងនេះតំបន់នេះនិងតំបន់នៅខាងពលាចន្ទោះកាន់តែល្អមិនមែនតែក្នុងតំបន់នឹងសម្រាប់អ្នកតាខ្មៅសម្រាប់អ្នកតាកែវអ្នកតាលេបទីដែលមកឆ្លងកាត់កន្លែងនេះប្រើកន្លែងនេះកាន់តែសម្បូរបែបយកក្រុងទៅដាក់ចិត្តផ្ទះប្រជាពលរដ្ឋតែម្ដងដើម្បីឲ្យរីកក្រុងបន្តទៀត